ហើយបើញោមចង់បានឲ្យចម្រើនជីវិតនឹងក្រុមគ្រួសារមានសុភមង្គលមុខរបរទៅមុខការងារនឹងវាអឺអភិវឌ្ឍទៅតលញាតិញោមទម្លាក់អឺក្តីសៅមងពិបាកចិត្តតឹងទ្រូងខឹងអានេះស្អប់អានោះចំណែនអានេះទម្លាក់អានឹងឲ្យបានច្រើនមនុស្សយើងវាមានរូបវាមានចិត្តហើយវាត្រូវដើរទន្ទឹមគ្នាដូចកង់អាតេះអញ្ចឹងឬក៏ដូចជើងយើងទាំងពីរអញ្ចឹងបើបាយមានហូបប៉ុន្តែចិត្តណាវាមិនសប្បាយវាមួម៉ៅសៅមងខឹងអានេះស្អប់អានោះដេកម្លក់បាក់ម្ល៉េះអានឹងអត់បានសុខហើយការងារធ្វើការងារអីក៏មិនបានរីកចម្រើនដែរវាស្ទះហ្មងមួយយើងគិតអីមិនចេញវាអបញ្ញាទី2ប៉ុនហ្នឹងវាមិនងាយឲ្យផលទេញាតិញោមបើញាតិញោមមួម៉ៅសៅមងស្មុកស្មាញពិបាកចិត្តឥឡូវរាល់ថ្ងៃគេចូលចិត្តប្រើពាក្យថា stress depression សិតតែបាបដែរញាតិញោមចិត្តហ្នឹងវាអត់សប្បាយអត់ស្រឡះអត់ថ្លាហើយតែកាលណាមានអានឹងច្រើនប៉ុនអត់ចូលទេដូចយើងយកបន្លាទៅស្រះមុខផ្ទះអញ្ចឹងណាចូលមិនរួចហើយបើញោមចង់បានឲ្យចម្រើនជីវិតនឹងក្រុមគ្រួសារមានសុភមង្គលមុខរបរទៅមុខការងារនឹងវាអឺអភិវឌ្ឍទៅតលញាតិញោមទម្លាក់អឺក្តីសៅមងពិបាកចិត្តតឹងទ្រូងខឹងអានេះស្អប់អានោះចំណែនអានេះទម្លាក់អានឹងឲ្យបានច្រើនជាបុថុជននឹងវាលះវាមិនអស់ទេប៉ុន្តែថាតលទម្លាក់អានឹងទៅវានៅសល់ចិត្តល្អល្អហើយនឹងដូចផ្កាអញ្ចឹងហើយតែមានផ្កាមានមេអំបៅមានអីមកហើយមិនបាច់ទៅហៅវាមកវាមកដែរចង់និយាយថាចិត្តរបស់យើងល្អមិនប្រកាន់ខឹងរីករាយជ្រះថ្លាធ្វើការងារស្វាហាប់ទុនភ្លុនរាក់ទាក់ញឹមញែមទៅចេះដឹងខុសត្រូវវាមានសំណើមផ្លូវចិត្តនឹងមកអានឹងអឺការងារយើងចម្រើនទៅមុខហើយមុខរបរយើងក៏អភិវឌ្ឍទៅតាមកម្លាំងបុណ្យទៅប៉ុន្តែទោះយ៉ាងណាក៏ល្អជាងអាយើងមួម៉ៅសៅមងដែរតែមួម៉ៅសៅមងយើងអត់ចម្រើនទេអញ្ចឹងអឺស្ថានភាពផ្លូវចិត្តនេះវាមានឥទ្ធិពលខ្លាំងណាស់ដល់ខ្លួនឯងជាដំបូងយើងមិនសូវកើតទុកបើចិត្តយើងល្អទី2ដល់អ្នកជុំវិញខ្លួនក្រុមគ្រួសារប្តីប្រពន្ធកូនវាមិនសូវរឿងរ៉ាវគេថាចិត្តវាមិនសូវក្តៅក្រហាយក៏មិនសូវមានរឿងរ៉ាវហើយនឹងទី3ដល់មុខរបរការងាររីកចម្រើនរកស៊ីទៅប៉ុនងាយឲ្យផលអ្នកចិត្តមួម៉ៅប៉ុនងាយឲ្យផលហើយនឹងមួយទៀតនោះទំនាក់ទំនងក្នុងសង្គមយើងអត់សូវមានសត្រូវទេពីព្រោះយើងអត់ចិត្តរបស់យើងអត់សូវស្អប់គេអត់សូវគុំគួនទោមនស្សទោមនិញជាមួយអ្នកណាអញ្ចឹងញាតិញោមទាំងអស់គ្នាតរក្សាផ្លូវចិត្តនឹងឲ្យល្អកុំឲ្យសូវមានអកុសលមួម៉ៅសៅមងក្នុងចិត្តនឹងច្រើនទើបយើងរស់នៅបានសុខ។